មន្ទីរបរិស្ថានខេត្តកំពតរៀបចំសង់អាងចម្រោះលូទឹកស្អុយនិងបំផ្សាច់បង្កាត់ឆ្នេរត្រៀមអបអរពិធីបុណ្យសមុទ្រខាងមុខ ប្រព័ន្ធលូសម្អុយដែលតែងតែបង្ហូរចូលក្នុងប្រែកបង្កឲ្យប្រភពទឹកមិនល្អនិងកខ្វក់ឆ្នេរកន្លងមកនៅពេលនេះគឺមន្ទីរបរិស្ថានខេត្តកំពតបានរៀបចំវិធានការទប់ស្កាត់ដោយសង់អាងចម្រោះលូទឹកស្អុយនិងបងខ្សាច់បង្កាត់ឆ្នេរថ្មីក្នុងក្រុងកំពតលោកសុយធៀបប្រធានមន្ទីរបរិស្ថានខេត្តកំពតបានឲ្យដឹងថានៅពេលត្រៀមខ្លួនធ្វើជាម្ចាស់ផ្ទះរៀបចំពិធីបុណ្យសមុទ្រក្នុងពេលឆាប់ៗនេះ សាលាខេត្តកំពតបានផ្ដល់ថវិកាមួយចំនួនធំដល់មន្ទីរបរិស្ថានខេត្ដដើម្បីធ្វើយុទ្ធនាការអនាម័យក្រុងនិងសម្អាតឆ្នេរជាថ្មីក្នុងគោលដៅទីក្រុងស្អាតរមណីយដ្ឋានស្អាតសេវាល្អសូមបញ្ជាក់តាមសូមបញ្ជាក់ថាតាមការជម្រាបជូនជាសាធារណៈរបស់សាលាខេត្តកំពតពិធីបុណ្យសមុទ្រឆ្នាំនេះនឹងត្រូវប្រព្រឹត្តទៅនាថ្ងៃទី11 12 13ខែធ្នូខាងមុខនេះក្នុងបរិវេណឆ្នេរព្រៃកំពតក្នុងនោះក៏មានការរៀបចំតាំងពីពណ៌នៅផលិតផលជ
ក៏ប៉ុន្តែកញ្ញារាំងសីខ្ញុំថ្មីៗនេះ ក៏ប៉ុន្តែកញ្ញារាំងសីខ្ញុំថ្មីៗនេះទើបតែបានស្ដាប់នៅការលើកឡើងរបស់ប្រជាពលរដ្ឋយើងមួយចំនួនដែលគាត់បានទៅលេងកំសាន្តនៅក្នុងខេត្តកំពតហ្នឹងកញ្ញារាំងសីមិនទាន់ដល់ថ្ងៃបុណ្យផងគឺមានការឡើងថ្លៃបើឡើងថ្លៃទាំងសេវាកម្មទាំងមុខម្ហូប មានសម្រាប់ធម្មនាក៏ដោយក៏សង្ឃឹមថាពាក់ព័ន្ធទៅនឹងតម្លៃសេវាកម្មផ្សេងៗក៏មានឡើងថ្លៃពេកដូចជាគ្រាន់តែបោះជើងតូចកញ្ញារាំងសីបោះជើងតូចក៏គិតលុយដែរទោះបីជាតែញ៉ាំអីនៅកន្លែងនោះក៏ដោយក៏ត្រូវតែគិតលុយដែរតែម្ដងដូចជាមកពាន់អីហ្នឹងទៅហើយមានការឡើងថ្លៃទៅលើតំណែងអីផ្សេងៗអញ្ចឹងសង្ឃឹមថានឹងមានការដែរ ដោះស្រាយអំពីបញ្ហានេះដើម្បីឲ្យប្រជាពលរដ្ឋយើងភ្ញៀវទេសចរយើងទាំងជាតិទាំងអន្តរជាតិគាត់ទៅលេងហើយគាត់ចំណាយថវិកាគាត់សប្បាយចិត្តហើយបើសិនជាទៅវាឡើងថ្លៃក៏ពពកពេកពួកគាត់ទៅតែម្ដងអាចរៀងចោលហើយថែមទាំងធ្វើឲ្យប៉ះពាល់អារម្មណ៍គាត់ទៀតចាឡើងមួយគុណនឹងបីគុណនឹងបួនអីចាគាត់ទទួលយកមិនបានបាទអញ្ចឹងសង្ឃឹមថាអាជ្ញាធរនៅក្នុងខេត្តកំពតដែលពាក់ព័ន្ធត្រៀមរៀបចំពិធីបុណ្យសម
អរគុណខ្ញុំបាននៅវគ្គក្រោយនឹងកញ្ញារិស័យនឹងវេលាមកជួបលោកនាងជាថ្មីដើម្បីជម្រាបជូនព័ត៌មានជាបន្តក៏ប៉ុន្តែពេលនេះសូមពេលអនុញ្ញាតសម្រាប់បន្តិចសិន